ប្រិមត្តជាទីមេត្រីសូមចូលរួមរំលែកទុកផងតើបតែសាងសង់ផ្ទះជូនអ្នកមានគុណថ្ងៃមុនសោះពេលនេះឈិនម៉ាណិចបាត់បង់លោកឪពុកខ្លួនហើយជាការពិតណាស់ជឿជាក់ថាប្រិមត្តពិតជាបានជ្រាបរួចមកហើយពីតារាចម្រៀងស្រីដ៏ល្បីឈ្មោះក្នុងផលិតកម្មរស្មីហងមាសគឺកញ្ញាឈិនម៉ាណិចដែលនាងគឺជាម្ចាស់ពៀននៅក្នុងកម្មវិធី ប្រឡងចម្រៀងលំដាប់ឋានៈពិភពលោកខេមបូឌៀនអាយដលរដូវកាលទី2ផងដែរដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងទទួលបានការស្រឡាញ់គាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីមហាជនមិនតិចអ្នកឡើយមិនថាក្មេងចាស់ប្រុសស្រីសុទ្ធតែបានស្គាល់តារាចម្រៀងស្រីរូបនេះជាក់ស្ដែងផងដែរបើក្រឡេកមកមើលការពីពេលថ្មីៗនេះមហាជនជាច្រើនមានការផ្ញើផ្អើលជាខ្លាំងក្រោយស្ងាត់ស្ងាត់ឈិនម៉ាណិចឡើងផ្ទះថ្មីរបស់ខ្លួននៅស្រុកកំណើត ជុនអ្នកមានគុណយ៉ាងធំស្គមស្កាយតែម្ដងរហូតមហាជុនលើកសរសើរមិនដាច់ពីមាត់ឡើយយ៉ាងណាមិញក្រោយពេលសាងសង់ផ្ទះនៅស្រុកកំណើតជុនឪពុកម្ដាយមិនទាន់បានប៉ុន្មានផងពេលនេះឈិនម៉ាណិចជួបទុកធំបាត់បង់លោកឪពុកបង្កើតរបស់ខ្លួនធ្វើឲ្យនាងតក់ស្លុតជាខ្លាំងរហូតពោលពាក្យប៉ុន្មានម៉ាត់ថាប៉ាកូនទៅផ្ទះយើងវិញហើយ ធ្វើឲ្យមហាជនយើងឃើញហើយរំជួលចិត្តបានត្រឹមចូលរួមរំលែកទុកនាងជាហូហើយចាគឺជីវិតមើលមិនឃើញពិតមែនគឺលោកពុករបស់កញ្ញាឈិនម៉ាណិចបានទទួលមរណភាពហើយគឺមិនដឹងថាមូលហេតុអ្វីឲ្យច្បាស់នោះទេកញ្ញាមិនទាន់បានបង្ហើបប្រាប់មហាជនឡើយឈិនម៉ាណិចទៅតែសាងសង់ផ្ទះក៏ដូចជាទិញឡានជូនឪពុកម្ដាយដើម្បីជាការសងគុណ មិនទាន់បានប៉ុន្មានផងឥឡូវនេះលោកពុកលាចាក់លោកបាត់ទៅហើយគឺពិតជាអាណិតគាត់ខ្លាំងមែនទែនចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មានដ៏ក្រៀមក្រំនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា